លោកយីង៉ែតខុនអាយុ83ឆ្នាំហើយយីម៉ាមីនឹងអ្នកស្រីឆេងលៀបអាយុ58ឆ្នាំដែលគេស្គាល់ថាជាស្រ្តីដែលតែងតើតវ៉ារឿងវិវាទដីធ្លីនៅបង្កកាលពីជាង10ឆ្នាំមុនត្រូវបានតុលាការកម្ពុជាសម្រេចឲ្យរួចពីបទចោទប្រកាន់ តាមអង្គការការពីសិទ្ធិមនុស្សលីកាដូការចោតប្រក annt នេះគឺពាក់ព័ន្ធនឹងហេតុការដែលមានក្រដាស់សសេជាច្រើនសិលឹកគម្រាមឋាននិងសម្រាប់អតីតសមាជិកសហគមន៍ម្នាក់ទៀតឈ្មោះលីមុំដែលត្រូវបានរកឃើញរោគខើញរីបាយនៅខាងមុខផ្ទះរបស់នាងអ្នកស្រីលីមុំបានដាក់ពាក្យបណ្ដឹងទៅលើសមាជិកសហគមន៍បង្កក់6នាក់ដែលក្នុងនោះរួមទាំងលោកយាយង៉ែតខុននិងអ្នកស្រីឆេងលៀបផងដែរស្ត្រីទាំង6នាក់នោះបានបដិសេធការចោតប្រក annt នេះ នៅក្នុងឆ្នាំ2016អ្នកស្រីលីមុំបានដកពីបណ្ដឹងក៏ប៉ុន្តែសមាជិកសហគមន៍ទាំង6នាក់នៅតែត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដន់ធាទុះកាលពីថ្ងៃទី24ខែសីហាឆ្នាំ2018ក៏ប៉ុន្តែទោះដាក់ពន្ធនាគារចំនួន6ខែត្រូវបានព្យួរលោកយាយង៉ែតខុននិងអ្នកស្រីឆេងលៀបគឺជាជនជាប់ចោតតែពីរនាក់ប៉ុណ្ណោះដែលបដិងសារទូកទៅកាន់តុលាការកំពូលបន្ទាប់ពីសកម្មជនបង្កអង្កទាំង២រូបបានបដិងទៅឲ្យ ហើយអតតបានសម្រាប់តំកល់សាលក្រមសាលាដំងទុកជាបានកាលពីខែកញ្ញាឆ្នាំ2023សូមរំលឹកថាសមាជិកសហគមន៍បឹងកក់បានប្រជុំនឹងចំនួនដីទលីដរ៉ាំរៃបន្ទាប់ពីរដ្ឋហាភិบาลបានជួលបឹងកក់ទៅឲ្យក្រុមហ៊ុនឯកជនក្នុងឆ្នាំ2007សមាជិកសហគមន៍ជាច្រើនអ្នក គ្រប់ត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារជាបន្តបន្ទាប់និងត្រូវបានកាត់ទោសពីបទល្មើសទាក់ទងទៅនឹងការការពារផ្ទះរបស់ពួកគេនិងហ៊ាននិយាយតវ៉ាទៅនឹងការបដិសេធដោយបង្ខំនេះបើតាមអង្គការលីកាដូ